ស្ពឺ0 ពី B-Line រីករាយសន្តិភាពបានឥតឈប់ឈរការហៅក្នុងប្រព័ន្ធតែ 0 សេនបន្ទាប់ពី 1 នាទីដំបូងតែ 50 សេនប៉ុណ្ណោះសម្រាប់ស៊ីមកាន់មួយសុបស្ពឺ0 ហេឡូនិយាយប៉ារ៉ហោ B-Line New on the Bright Side